ួតប្រហែលដងហើយយើងឈ្នះប្រហែលដងជាប់គ្នាដូចជាច្រើនណាស់49ចាញ់តែមកប្រកួតទេបាទចាញ់ថៃប៉ះណាគេគេណាថៃចាំឈ្មោះហើយចង់ចង់ជួបម្ដងទៀតដើម្បីកុំអោយបាទចាញ់ទៀតបាទចាំឥឡូវសាននេះប៉ះណាគេប៉ះឡាវហ៎បាទឯឡាវគេល្អដែរណាបាទជាច្រើនដៃវាលឿនលឿនណាស្វិតបាទអញ្ចឹងសម្រាប់ការប្រកួតមកគួតកម្មវិធីអីកម្មវិធីមកវាយហ៎វាយមកទឹក9នាទីឬក៏វាយ3ទឹកវាយទឹក9នាទីទឹក9នាទីអូសង្ឃឹមថាបានប្រាក់ឧបត្ថម្ភនេះ49ប្រកួតចាញ់តែមកប្រកួតទេបាទឈ្នះទាំងអស់តែម្ដងវ៉ាវល្អមែនទែនកណ្ដោជ្រែកតែយើងបងប្អូនបាទហើយមាននិយាយតែកាន់បងប្អូនទីតាបាទមានជូនប៉ះពុកម៉ែបងប្អូនសុខភាពល្អបាទអរគុណបាទតោះឡើងគីឡូនេះបាទតែសម្រាប់ការប្រកួតនៅថ្ងៃស្អែកបងប្អូនបាទថ្ងៃស្អែកថ្ងៃទី16បាទកីឡាករយើងបាទពុំខ្លាំងគីឡូបាទត្រៀមបាទសម្រាប់កម្មវិធីប្រកួតមានកីឡាករមានកីឡាការនីបាទសម្រាប់ការប្រកួតនៅកម្មវិធីអបិស្ថានទីតោនអូបាទបញ្ចឹងមកតាមដានទស្សនាការប្រកួតមានទាំងកលកមានទាំងកលាការនេះបើនិយាយរួមទៅបងប្អូនយើងដឹងថាសម្រាប់ការប្រកួតទីស្ថាននេះទទួលថងតែតែផ្ដល់ឱកាសសម្រាប់ឆ្នាលកដែលយើងទៅផាត់ដូចថ្មីណាហើយគាត់មានឱកាសដើម្បីចូលរួមប្រកួតដើម្បីបានប្រាក់ត្រដងសុខភាពអញ្ចឹងសម្រាប់ការប្រកួតនៅថ្ងៃស្អែកថ្ងៃអាទិត្យនេះទី16យើងមានទីសេវៀន